sắp là chú thầy chắc là bộ món này ông chắc cái này nhé người chồng mang bay tôi đã có ngoài giờ đấy chưa sợi bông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  đặt bọt mũi này, mặt mũi này, mặt mũi chuột, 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 Pratna sum so ព្រះណាសុំសោជីរិនតាមពេកអញទៅអានទៅហើយនេះគុំមត់រួចអាព្រះគឺវាមិនខ្មាស់ទេវាខ្មាស់ទេអត់ទៅសោះអស់លុយហ្នឹងវាខ្មាស់ទេអីនោះខ្មាស់ទេខ្លាំងទៅយករំត្រីតើគូហោចាំ ចាច់អានសភៅហើយចុះទៅទៅដីមួយទឹកស្រាមកៅដល់ផ្លូវអានសភៅចំនួនក្នុងសភៅសតាបោះអអានសភៅស្លៀកកម្មាមួយដើរទៅកន្លែងឡានទៅជំរុញចរាចរណ៍វិញហើយនេះតាមតងនៅសំអីស្លៀកកម្មាអេមែនអានទីឯង chăm cái gì anh mấy cái tao kinh dương rồi anh ចាំទីចាំទីចាក់ទុំខ្ញុំស្រីកុមារសុវណ្ណហ្នឹងហើយគេចាក់ទុំមកយកស្រីកុមារគេថ្ងៃទៅដល់ផ្លូវទៅទៅមិនចុះទឹកយកកុមារបងផងឡើយលោកគប់លីឡើយលោកគប់ឲ្យធ្វើវិញហើយមានចាក់ឆាយស្រីកុមារបាញ់ញីទុកឈ្មោះ ចង់ទៀតចាំអូនឯងទីទៀតទុំស្រន់ណោះស្រីទុំទីសុំម្ចាស់ស្នេហ៍ជុំនោះដែរស្រែកហៅ